ហេហេហេមើលកដងកដងក្រោយហ្នឹងសង្ស័យដាក់សាំងហ្មងមើលប្រយ័ត្នយ៉ែង អាចជួញជាប់គុកហើយអាចជាប់គុក ហើយតតែពេលចឹងទៅដូចជារៀងនឹកឃើញដល់ស៊ូយ៉ាប់ដោយសារតែជេសវិនចូលចិត្តស៊ូយ៉ាប់យ៉ាប់អញ្ចឹងទៅក៏ដកស៊ូយ៉ាប់យកមកលេងនៅក្នុងហ្គេមហ្នឹងហ្នឹងហើយហើយឲ្យដូចនិស័យឲ្យតែអញ្ចឹងក៏ដឹងតែមានខ្មៀវហើយហើយឲ្យតែមានខ្មៀវខ្ញុំហ្នឹងក៏ដឹងតែនៅមិនសុកខាង enemy នេះមិនសុកជាងខ្ញុំទៀតឆាតមកប្រាប់ថាលុកខ្មៀវមួយណាអូខេចាំញ៉ាំញ៉ាំហើយតែនិយាយលេងសាច់អីកលេចទៅមើលម៉ាទីដាយើងល្អខ្លាំងមែនតើចេះតែ check map enemy ឯណាណៃយើងនេះនៅខ្វះបើខ្មាច់ខ្មាច់ចឹងដាច់បើហើយតែចងាយម៉ាទីដាហ្នឹងអាប់ skill ទី1ទៀតបើសិនជាអាប់ skill ទី2មុនក៏ដឹងតែល្អដល់កយើងដល់បដ ாய் យើងហក់តោងអាបថោងតោងស្បៃនាងម៉ាទីដាហ្នឹងតែមួយផ្លែតក៏ដឹងតែមកដល់បើ enemy ឯងតែកលេចមកមើលកន្លែងបើ enemy បន្តទៀតគឺយើងមកដល់ដូចគ្នាក៏ប៉ុន្តែយើងចំណាយពេលយូរបន្តិចនៅខ្វះបើ enemy ខ្វាច់ខ្មាច់ហ្នឹងហើយ Freya គេហ្នឹងអត់ទាន់ដើរមកដល់ទេគេនៅស៊ីសត្វទឹកឯណោះហើយយើងហ្នឹងអាអ្នកលួចគេហ្នឹងក៏ភ្នែកនៅកញ្ចឹងកោហើយលួចបើមិនគ្រប់លួចសត្វកោយើងដល់សាមកបន្ថែមរហូតមកដល់សត្វខ្លួនហើយហើយតម្រងម៉ាទីដាហ្នឹងគ្នាយើងបើសិនជាគ្នាយើងណាចង់ឡើងរែងលឿននេះគឺត្រឹមត្រូវហើយយើងលេងកំបូជាមួយនឹងយីសុនស៊ីនជាមួយនឹងស៊ូយ៉ាប់យើងនឹងមកតែមីនឹងតែប្រហែសគេនឹងតែគ្មានបើស៊ីហើយហើយយើងងាកមកមើលថថយើងបន្តកន្លែងហ្នឹងគ្នាយើង Freya គេទៅតែ level 3ទេយើងនេះ level 5ឥឡូវឯហ្នឹងអញ្ចឹងយើងរៀងមានប្រៀបជាងគេបូករួមទាំងខ្មៅគេហ្នឹងអត់ចេះរថេតមកទៀតអញ្ចឹងគឺយើងកាប់ច្រាមកាប់ច្រាម Freya គេលៀនទួតហ្នឹងហើយ Freya នេះមិនដឹងជាក្នុងចិត្តហ្នឹងសងំជេរខ្មៅហ្នឹងអាម៉េចទេនេះហើយមិនបានមិនមកមើលគេពីរនាក់នេះណែណែណែគេនៅថថលឲ្យតែម៉ោងវាយគ្នាមើលក្បាលឯនមីអត់ទៅត្រោ Freya អើយកុំຕົកសាច់តូចចិត្តអីធ្វើម៉េចយើងរើធីមខុសចឹងហើយចូលធីមខ្មៅហើយឥឡូវនេះគឺយើងទៅទៀតហើយគឺទៅលួចបោះ enemy ហ្នឹងហើយលួចបានលួចបានហើយបន្ទាប់មកទៀតគឺយើងឡើងមកជាមួយនឹង Golan ចង់ទៅណា Selena ហើយបន្ទាប់មកទៀតយើងដូចជាតាន់បានវាយខ្មៅទេអញ្ចឹងមុននឹងវាយខ្មៅយើងទៅញ៉ាំញ៉ាំប៉ាកតោនេះមួយសិនចង់ទៅណាដេកស្អាតបន្ទាប់មកទៀតឃើញខ្មៅនៅ mid lane ហ្នឹងហើយមិនមែន mid ធម្មតាក្នុងត្រេតតោងស្បាយចូលទៅដល់ចង់ដាក់ទលូនទូនមកផងយើងនឹងញ៉ាំកាប៉េះគូតឯងបន្ទាប់មកទៀតគឺយើងវាយ Freya ហ្នឹងហើយវាយ Freya ហើយលួចបោះ Freya ហ្នឹងទៀតលួចបោះហើយក៏ចូលថថលហើយ Granger គេចង់ invade យកថថលហើយបថងតោងស្បាយនាង Zoro ដាក់ skill ទី3 skill ទី2ច្រាមយកច្រាមយកបាត់ឈាមលៀនសួតហើយមុននឹងយើងទៅញ៉ាំញ៉ាំបន្តទៀតបើសិនជាគ្នាយើងអស់លុយក្រោយពេលដើរលេងចូលឆ្នាំហើយមែនទេគឺថាគ្នាយើងអាចលក់ account ឲ្យ Official Online Gaming បានកន្លែងគាត់គឺឲ្យតម្លៃ account គ្នាយើងសមរម្យខ្លាំងមែនទែនមិនថាលក់មិនថាទិញទេទិញភ្លាមបានភ្លាមអញ្ចឹងបើសិនជាគ្នាយើងចង់លក់ឬក៏ទិញគឺថាគ្នាយើងអាចឆាតទៅកាន់ page គាត់បានឬក៏មនុស្សស្មោះទាំងអស់គ្នាចុច link នៃជា7បានដាក់ឲ្យនៅក្នុង comment ហ្នឹងក៏បានដែរឥឡូវយើងកាច់កជើងដមកមើលយើងបាញ់កាប៉េះគូតគ្នាបន្តទៀតហើយបន្តមកទៀតហ្នឹងគឺយើងហ្វាមហើយបន្ទាប់ពីហ្វាមមួយទៀតហើយហ្នឹងក៏ទៅលួចបោះ enemy ហ្វាមលួចហ្វាមលួចរហូតដល់ម្ចាស់គេមកហើយម្ចាស់បោះមកហ្នឹងអត់មានទៅណាទេគឺថាយើងវាយទាំងម្ចាស់បោះហ្នឹងទៀតគូតសរសើរហើយបន្ទាប់មកទៀតគឺយើងមកយកប្លូបោះយើងយកប្លូបោះហើយក៏យើងតោងស្បៃនាង Zoro បន្ទាប់មកទៀតហ្នឹងដាក់ skill ទី1 skill ទី2ច្រាមបូកជាង AT Slan មួយកន្លែងនេះមកលួចបោះ enemy បន្តទៀតហើយតោងស្បៃនាង Zoro ដែរហ្នឹងដាក់ skill ទី1 skill ទី3 skill ទី2ច្រាមយកច្រាមយកលៀនសួតខ្មៅនោះហើយកន្លែងនេះគឺយើងចុចមើល item យក9នាទីតែចិត្ត full item អញ្ចឹងក៏បថយប្រធានហក់កាប់ enemy ដល់ផ្ទះហ្មងជាប់អាចទៀតក៏ប៉ុន្តែអីទេ skill យើង cool down តអញ្ចឹងក៏ skill ទី3 skill ទី1 skill ទី2ច្រាមចុះច្រាមឡើងទៅជាប់ទលូនទូនរបស់ខ្មៅដែរអត់អីទេខ្មៅមើលទៅ enemy ដូចជាសហការគ្នាអត់ការទេយើងយក lot មួយសិនបន្ទាប់ពីយើងបាន lot ហើយដូចជារៀងឆ្លើយវាយសិតតែចូលវាយ enemy ដល់ផ្ទះណា Freya ហ្នឹងគេបើក AT មកក្រោយយើងទៅកាប់អងោលតែគ្មានបានគៀលហើយ Freya ហ្នឹងបើក AT វាយយើងដូចអេសចឹងក៏ប៉ុន្តែយើងដាក់តែមួយ skill វិញដេកបន្ទាប់មកទៀតគឺយើងបលីងចេញសិនហ្នឹងហើយខ្លាចតលូនទូនោះមកជប់ឲ្យខ្លាចជាឆ្មាងាប់ឲ្យទាំងអស់ហ្នឹងក៏ប៉ុន្តែការគិតគឺខុសពីការពិតដោយសារតែតលូនទូនេះដូចជារៀងតូចចិត្តធីមវាយអត់កើតចង់ទៅណាគូតសសហើយបន្ទាប់មកទៀតហ្នឹងគឺយើងទៅវាយផ្ទះ enemy ហ្នឹងហើយហើយមិនត្រឹមតែវាយផ្ទះទេអ្នកដែលកំពុងតែកើតមកគឺយើងច្រាមកាប៉េះគូដែរហើយបន្ទាប់មកទៀតឡតវាយផ្ទះដាច់បាត់ខ្ទេចខ្ទីដូចខ្ទឹមអញ្ចឹងណាជេសវិនខំធ្វើវីដេអូទាំងឈឺសង្ឃឹមថាគ្នាយើងអត់ចិត្តអាក្រក់ឯងជួយ follow ជេសវិនមួយណាបើមកធ្វើ